សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនមកចូលមកកាន់ Channel Pidilin សម្រាប់ថ្ងៃនេះខ្ញុំមានរូបមន្តបើកម្លាំងមួយទៀតដែរបាទអញ្ចឹងសម្រាប់អ្នកបាទមានបញ្ហាបាទខ្សោយកម្លាំងឬក៏បាទឆាប់ទន់កបាទឬក៏ឆាប់អស់កម្លាំងហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំបាទឲ្យគាត់ពិសានៅរូបមន្តមួយបាទវាពិសេសមែនទែនបាទពិសាទៅធានាថាកម្លាំងផ្លូវភេទរបស់ពុកម៉ែបងប្អូនគ្នាគឺថាកើនឡើងតែម្ដងអញ្ចឹងសម្រាប់រូបមន្តបាទរួមមានទឹកឃ្មុំទឹកដោះគោបាទទឹកដោះគោឆៅយ៉ាងហ្នឹងបាទការ៉ុតចេកបាទយើងប្រើចេកអ្វីក៏បានដែរហើយនេះគឺពេញប៉ោះបាទពងមាន់ក្រូចឆ្មាអញ្ចឹងសម្រាប់រូបមន្តមានតែប៉ុណ្្នឹងទេបាទអញ្ចឹងឥឡូវយើងទៅទស្សនាពីរបៀបធ្វើទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងធ្វើការកោសការ៉ុតមុនទៅអញ្ចឹងនេះពីប៉ោះយើងពុះពី2មកឬក៏យើងដាក់ទាំងអស់ក៏បានបាទតែសម្រាប់ខ្ញុំដាក់តែមួយចំហៀងទេចឹងរួចរាល់ហើយបាទនេះធ្វើការយកចានមួយទៀតមកហើយយើងបកចេកមកបាទអញ្ចឹងឥឡូវខ្ញុំសូមដាក់ចេកតែមួយទេសម្រាប់ពុកម៉ែបងប្អូនគ្នាដាក់2ទៅព្រោះថាចានខ្ញុំតូចបាទបាទយើងធ្វើការចាក់ទឹកដោះគោឆៅចូលទៅយើងគូសពងមាន់ដាក់មកបាទយើងចាក់ពងមាន់ចូលទៅយើងចិតក្រូចឆ្មាដាក់មួយចំណិតមកបាទហើយនឹងជាចុងក្រោយពុកម៉ែបងប្អូនបាទត្រូវដាក់ទឹកឃ្មុំចំនួន1ស្លាបព្រាឬក៏ច្រើនជាងហ្នឹងក៏បានបាទអញ្ចឹងហើយយើងកូបន្តិចទៅយើងអាចពិសាបានហើយបាទអញ្ចឹងបាទពុកម៉ែបងប្អូនគ្នាបាទក្នុងមួយសប្តាហ៍ពិសាឲ្យបាន4ទៅ5ដងហើយយើងពិសាមុនពេលចូលគេងបាទរយៈពេល30នាទីបាទអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទព្យាយាមពិសាទៅយើងនឹងទទួលបាននៅកម្លាំងដ៏ខ្លាំងហើយកម្លាំងផ្លូវភេទរបស់យើងក៏កើនឡើងទៅតាមនឹងដូចគ្នាអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុចនៅ Subscribe Channel របស់ខ្ញុំណាមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីបាទជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា